មកមានអីអាគូសមអាភ្លើងអាបាទអូនអាជើងទី2មកទៀតហើយអឺតាប់កង់ស្បៃហើយតាប់កង់ស្បៃហើយម៉ោង4ម៉ោង4បាទធីមជើងបន្តដល់គ្នាបាទជើងទី2បាទបីដែរបងបាទទៅទៀតហើយ បាទអ្នកទាំងអស់គ្នាឥឡូវម៉ោងម៉ាបងប្រុសម៉ោង5ណាម៉ោង5ហើយ5កន្លះហើយបាទចិត្តភ្លឺឥឡូវដល់ឆ្លងឡាឥឡូវហ្នឹងយើងឈប់ហូបបាយសិនបាទហាបាយដាក់បាទថ្ងៃហ្នឹងរៀងច្រើនជាងជើងរៀងច្រើនជាងជើងទី1បាទជើងទី2ដាក់រៀងច្រើនតិចរៀងជ្រែកតិចហើយ បាទឥឡូវមកភ្លឺនៅឆ្លងអាហ្នឹងចេញតាំងពីម៉ោង4ចានេះកម្មវិធីអាគ្រុតអាតាយើងមកបាយអាទៅមុខទៀតបាទឥឡូវម៉ោង5 7 6ហើយអង្គុយរងចាំបាយបាទ3នាក់ហើយបងប្រុសថ្ងៃហ្នឹងយើងរកឆ្លងសិនហើយទៅបានឡើងទៅ ចេះហ្នឹងរត់ផ្លូវដែរបាទជើងទី2មិនដែររត់ផ្លូវដែរថ្ងៃហ្នឹងដាក់100គ្រាប់អូនណាដាក់100ណាបាទ100បាទជើងទី2បាទជើងទី2ដាក់700បាទតែរត់ផ្លូវដែរអូចប់បាត់ហើយអ្នកទាំងអស់គ្នាអើយបាទកំពុងឈប់ហូបបាយ មានណាលេងបងធររត់លេងបងធរចូលមុនចូលគោដៅមុនពីរឡានមកហើយអើយបាទអត់កបងធរអើយបងធរ គេលមុនយើងលុបច្រើន មិនមកទុកមួយខ្លះផងមិនទាំងអស់ហើយណាអ្នកទាំងអស់គ្នាឥឡូវដាក់បានមួយម៉ួយទៀតហើយនិយាយទៅមកដល់ខេត្តកញ្ចេះហើយប៉ុន្តែយើងអាចបានថតទេថ្ងៃហ្នឹងដោយសារតែជន់បញ្ញាប់អ្នកទាំងអស់គ្នាដោយសារតែអឺរត់គ្នាច្រើនពេកថ្ងៃហ្នឹងច្រើនឡានពេកបាទមកកញ្ចេះនេះចង់ប្រហែលឡានចូល2 3ឡាន4ឡានមកហើយដល់ពេលអញ្ចឹងយើងជន់បញ្ញាប់អត់បានថតវីដេអូសោះបាទឥឡូវអីបងមកមើលដងទៅដែរគាត់ដាក់ម៉ាន់ក្របមិនសួស្តីអ្នកទាំងអស់គ្នាឥឡូវហ្នឹងម៉ោងម៉ាបងប្រុស 79ហើយ បាទម៉ោង8ហើយបាទអាហ្នឹងនៅរៀងក្រៅដែរព្រោះសារតែយើងជើងទី2ដាក់រៀងក្រៅដែរបាទអើយតំអត់ដល់ប្រហែលជិត200ថា200ជាងអេ10 10 10 200ជាងបានថា200ហ៎ 280 បាទឥឡូវបាទពេលជិះមកយើងឲ្យយើងអត់ទៅបានថតទេដោយសារតែថ្ងៃហ្នឹងឡានច្រើនពេកបាទឡានដូងមកមិនឡានអីមកផ្លូវរត់ឡើង3 4ឡានហើយដល់ពេលហ្នឹង តោះស្រួលមកដល់ទៀតហើយ ខំរត់ប្រញាប់ទេជែងគ្នាបាទអោះថ្ងៃហ្នឹងផ្លូវមួយរត់3ឡានអញ្ចឹងមានអារម្មណ៍អីដែរបងណា មានអារម្មណ៍ថាវាជាចិត្តតិចដែរណា បាទជើងទី2អ្នកទាំងអស់គ្នាបាទមកដល់ឆ្លងមានណាលេងបងធរលេង2ឡាន ពេញ អឺ ពេញ ពីរឡានពេញពេញហ្មងបាទហ្នឹងបានន័យថាផ្លូវមួយរត់3នាក់រត់3ឡានអើយបាទជើងនេះដឹងមិនមកបងប្អូនអើយបាទអាយ៉ាឡាអាបងប្រុសរុំវិញលឿនលឿនបញ្ញាអាបងប្រុសផ្លូវមួយរត់3ឡានអាបងប្រុសអើយអាកបាទមកទៀតណា បងប្រុសបាទចាមកអត់យើងថ្ងៃហ្នឹង ទៅមក ទៅមកហើយបាទអាណាដល់អាណាជីបុកក្រោយវិញវិញទេបាទមកដល់ឥឡូវចិត្តដល់ ដល់ស្រែនាមហើយដល់ភ្នំពេញហើយ អញអើយ ទៅមុខទៀតហើយចាំបាទអ្នកទាំងអស់គ្នាឥឡូវខ្ញុំមកផ្លូវដដែលទៀតហើយបាទអើយបាទទៅមកទៅមកផ្លូវដដែលទៀតអាហ្នឹងផ្លូវទៅទៅស្នួលអ្នកទាំងអស់គ្នាបាទដូកនៅអានៅចិត្ត300ទៀតហើយបាទឥឡូវឈប់ផឹកកាហ្វេសិនឡាបងប្អូនមើលកំពុងតែឈប់តថ្លៃមួយហើយផឹកកាហ្វេទៀតណាឃើញអ្នកលក់ស្អាតអត់បានមកអាពីរអ្នកហ្នឹងអើយ ចូលបានមួយថ្មី សួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំលក់ដូងអស់ហើយ3នាក់បងប្រុសបាទឥឡូវពងឈប់សម្រាកកង់ឡានបន្តិចសិនព្រឹកមិញអត់បានថតទេដោយសារតែព្រឹកមិញយើងបញ្ចេញគ្នាពេកបាទដោយសារព្រឹកមិញហ្នឹងយើងបញ្ចេញគ្នាពេកអ្នកទាំងអស់គ្នាអត់បានថតទេប្រឹងបើកឲ្យដល់គោលដៅមុនដល់ពេលអញ្ចឹងទៅបាទគ្នាបានថតស្អីទេបាទឥឡូវលក់អស់ហើយម៉ោង3ជាងហើយឥឡូវចាក់ប្រេងអសប្រេងចាក់ប្រេងអាយហ្នឹងអាណាលេងមកផ្លូវរត់ឡើង3ឡានហើយដល់ពេលអញ្ចឹងទៅអឺខំប្រឹងបើកប្រជែងមួយបើមិនធ្វើអញ្ចឹងទេបាទដឹងតែមានម្នាក់សល់ដងពេញឡានហើយឥឡូវយើងឈប់នេះจะដល់ស្នួលឥឡូវឈប់ឲ្យជាក់កង់ឡានតិចសិនតាមទៅផ្ទះ។